នៅពេលដែលអ្នកដឹងថាជីវិតមិនបានជំពាក់អ្វីនឹងអ្នកនោះអ្នកនឹងក្លាយជាមនុស្សដែលចេះដាក់ខ្លួនចំពោះអ្វីគ្រប់យ៉ាងនៅពេលដែលអ្នកដឹងថាខ្លួនឯងមិនមែនត្រឹមត្រូវគ្រប់រឿងនោះអ្នកនឹងក្លាយជាមនុស្សដែលងាយប្រដៅនិងបើកចិត្តរៀនសូត្រជានិច្ចនៅពេលដែលអ្នកដឹងថាអ្នកមិនអាចផ្គាប់ចិត្តមនុស្សគ្រប់គ្នាបាននោះអ្នកនឹងផ្ដោតលើការរស់នៅដោយភាពស្មោះត្រង់ចំពោះខ្លួនឯង នៅពេលដែលអ្នកដឹងថាការប្រៀបធៀបគឺជាចោរលួចសេចក្តីសុខនោះអ្នកនឹងងាកមកផ្ដោតលើការឲ្យតម្លៃខ្លួនឯងវិញនៅពេលដែលអ្នកដឹងថាសុភមង្គលកើតចេញពីខាងក្នុងនោះអ្នកនឹងឈប់រំពឹងការបំពេញចិត្តពីពិភពខាងក្រៅនៅពេលដែលអ្នកដឹងថាពេលវេលាមានកំណត់នោះអ្នកនឹងផ្លាស់ប្ដូររបៀបនៃការចំណាយពេលវេលាឲ្យមានតម្លៃបំផុតនៅពេលដែលអ្នកដឹងថាបរាជ័យគឺជាផ្នែកមួយនៃការរីកចម្រើននោះអ្នកនឹងកាន់តែមានភាពក្លាហានក្នុងការសាកល្បងនៅពេលដែលអ្នកដឹងថាអ្នកធ្លាប់ឆ្លងកាត់គ្រាលំបាកជាច្រើនរួចមកហើយនោះអ្នកនឹងកាន់តែមានភាពធន់ក្នុងការតស៊ូនៅពេលដែលអ្នកដឹងថាការរីកចម្រើនត្រូវការពេលវេលានោះអ្នកនឹងកាន់តែមានភាពអត់ធ្មត់ចំពោះដំណើរការរបស់ខ្លួនឯងនៅពេលដែលអ្នកដឹងថាភាពស្ងៀមស្ងាត់មានអំណាចនោះអ្នកនឹងប្រើប្រាស់ពាក្យសម្ដីប្រកបដោយបញ្ញានៅពេលដែលអ្នកដឹងថាពាក្យសម្ដីមានអំណាចអាចកសាងឬបំផ្លាញនោះអ្នកនឹងជ្រើសរើសនិយាយតែពាក្យដែលទន់ភ្លន់នៅពេលដែលអ្នកដឹងថាគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះអ្នកនឹងកាន់តែមានចិត្តទូលាយក្នុងការអភ័យទោសនៅពេលដែលអ្នកដឹងថាមនុស្សតែងតែផ្លាស់ប្ដូរនោះអ្នកនឹងកាន់តែយល់ដឹងពីរបៀបសម្របខ្លួនទៅតាមស្ថានភាពនៅពេលដែលអ្នកដឹងថាមិនមែនគ្រប់គ្នានឹងនៅជាប់នឹងអ្នករហូតទេនោះអ្នកនឹងកាន់តែអរគុណចំពោះអ្នកដែលនៅក្បែរនៅពេលដែលអ្នកដឹងថាអ្នកមិនមានកម្មសិទ្ធិអ្វីរហូតទេនោះអ្នកនឹងដឹងគុណចំពោះអ្វីៗគ្រប់យ៉ាងដែលមាននៅពេលដែលអ្នកដឹងថាលុយកាក់មិនអាចទិញសន្តិភាពបាននោះអ្នកនឹងពេញចិត្តជាមួយនឹងជីវិតដែលសាមញ្ញនៅពេលដែលអ្នកដឹងថាមិនមែនគ្រប់សមរភូមិសុទ្ធតែសមនឹងតតាំងនោះអ្នកនឹងមានសន្តិភាពក្នុងចិត្តកាន់តែខ្លាំងនៅពេលដែលអ្នកដឹងថាគ្រប់វិនាទីគឺជាអំណោយនោះអ្នកនឹងកាន់តែស្ថិតនៅក្នុងបច្ចុប្បន្នភាពនៅពេលដែលអ្នកដឹងថារាល់ថ្ងៃគឺជាពរជ័យនោះអ្នកនឹងភ្ញាក់ពីដំណេកដោយក្តីរីករាយនិងការដឹងគុណ។